ជំរាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍ជាថ្មីមកកាន់ Channel របស់ខ្ញុំគឺ Super Travel Channel ថ្ងៃនេះខ្ញុំណែនាំបងប្អូនឲ្យស្គាល់ពីទីតាំងជិះរទេះកបីមួយកន្លែងដែលស្ថិតនៅមិនឆ្ងាយពីក្រុងសៀមរាបតែនៅទីនេះស្ងប់ស្ងាត់និងពុំសូវមានអ្នកស្គាល់ពីពួកគាត់នោះទេម្យ៉ាងវិញទៀតចំពោះការ share location ដោយអ៊ំស្រីគឺមានការប្របែកនៅក្នុងការទៅដល់ទីតាំងជាពិសេស Google Map គឺ load ទៅផ្លូវនេះផ្លូវនោះដែលប្របែកនៅក្នុងការស្វែងរកដូច្នេះហើយខ្ញុំក៏សម្រេចចិត្តថានឹង generate QR code នៃទីតាំង Google Map ជាមួយនឹងលេខទូរស័ព្ទរបស់អ៊ំស្រីដើម្បីឲ្យអ្នកទាំងអស់គ្នាដែលមានបំណងក្នុងការធ្វើដំណើរទៅជិះរទេះក្របីនៅសហគមន៍របស់គាត់មានការងាយស្រួលម្យ៉ាងវិញទៀតដើម្បីកាន់តែងាយស្រួលនៅក្នុងការធ្វើដំណើរគឺបងប្អូនជិះតាមផ្លូវលេខ 6A តម្រង់មកផ្សារពួកនៅពេលដែលបងប្អូនជិតមកដល់ផ្សារពួកបងប្អូន scan QR code ដែលខ្ញុំដាក់នៅក្នុងវីដេអូនេះនឹង link ផែនទីដើម្បីទៅកាន់ទីតាំងរបស់អ៊ំស្រីម្យ៉ាងវិញទៀតខ្ញុំនឹងភ្ជាប់លេខទូរស័ព្ទនៃរបស់សហគមន៍អ៊ំស្រីដែរជាស្ដែងទៅខ្ញុំមកដល់ទីនេះគឺពុំមានសហគមន៍របស់អ៊ំស្រីគឺអត់មានភ្នាក់ងារឬ agency ណាមួយដែលទទួលសេវាកម្មហើយដើម្បីកក់នឹងរៀបចំមុនពេលដែលពួកខ្ញុំទៅដល់ទេគឺអ៊ំស្រីដែលជាម្ចាស់ក្របីតែម្ដងហើយជាមួយនឹងអ្នកភូមិជិតខាងរបស់គាត់បានប្រមូលគ្នាដើម្បីជូនពួកខ្ញុំនៅក្នុងការទទួលយកបទពិសោធន៍ជិះក្របីរបស់គាត់ខ្ញុំមានភាពសប្បាយរីករាយមែនតើដោយសារតែនៅទីនេះគឺបែបប្រជាជននៅក្នុងតំបន់តែម្ដងហើយបងប្អូនអាចទស្សនាបានថាការធ្វើដំណើរឬក៏ការកម្សាន្តជាមួយការជិះរទេះកបីនឹងសប្បាយបែបណាអញ្ចឹងបងប្អូនរីករាយទាំងអស់គ្នាតាក់ទងនឹង QR code Google Map និងលេខទូរស័ព្ទខ្ញុំនឹងដាក់នៅចុងវីដេអូម្យ៉ាងវិញទៀតចំពោះតាក់ទងមួយការដែល share Google Map នឹងនៅពេលដែលគាត់ផ្ញើនៅក្នុងTelegram មកគឺថាពិបាកនៅក្នុងការស្វែងរកប៉ុន្តែនៅពេលដែលមកដល់ទីតាំងជួបគាត់ជាក់ស្ដែងគឺគាត់ពិតជាអស្ចារ្យមែនតើដែលគាត់មានវ័យចំណាស់នេះហើយគឺគាត់មានជំនាញដែលអាចផ្ញើព័ត៌មាននៅទីតាំងដែលអាចឲ្យពួកខ្ញុំស្វែងរកគាត់បានណាឲ្យណាក្មេងមើលផងណាអីចេញទៅណាវីដេអូរបស់ខ្ញុំក៏បានមកដល់ទីបញ្ចប់សូមអរគុណប្រិយមិត្តអ្នកទស្សនាទាំងអស់គ្នាជម្រាបលា